ស្សនិកជនជាទីមេត្រីជប៉ុនកំពុងត្រៀមខ្លួនខ្លាំងមែនទែនហើយដោយសារអធិពលព្យុហាជីប៊ីសកំពុងសម្ដៅមកវាយប្រហារប្រទេសជប៉ុននៅចុងសប្តាហ៍នេះលើពីនេះទៅទៀតអាជ្ញាធរឧតុនិយមជប៉ុនក៏បានប្រមានផងដែរថាព្យុះទីហ្វុងមួយនេះអាចនឹងមានផលអាក្រក់ដូចទៅនឹងឆ្នាំ1958ផងដែរក្រុមអាកាសចរជប៉ុនត្រូវបានគេរាយការណ៍ថាបានផ្អាករថជើងហោះហើរទាំងអស់នៅក្នុងស្រុកដែលក្រុងចាក់ចេញពីអាកាសយានដ្ឋានទីក្រុងតូក្យូខណៈសេវាកម្មធ្វើដំណើរនិងដឹកជញ្ជូនតាមរថភ្លើងក៏ត្រូវផ្អាកសកម្មភាពជាបណ្ដោះអាសន្នផងដែរស្របពេលដែលព្យុះទីហ្វុងហាជីប៊ីសកំពុងសម្ដៅមកវាយប្រហារប្រទេសជប៉ុននៅចុងសប្តាហ៍នេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មានស្ពុតនិកនៅព្រឹកថ្ងៃសុក្រទី11ខែតុលាឆ្នាំ2019ដោយសារតែឥទ្ធិពលព្យុះទីហ្វុងហាជីប៊ីសអាជ្ញាធរបានលុបចោលការប្រកួតបាល់ឲ្យពិភពលោករួមទាំងការប្រកួតប្រណាំងរថយន្តហោះ Formula 1 ដែលក្រុងនឹងធ្វើឡើងនៅចុងសប្តាហ៍នេះលើពីនេះទៅទៀតអាជ្ញាធរឧតុនិយមជប៉ុនក៏បានប្រមានដែរថាព្យុះទីហ្វុងមួយនេះអាចនឹងក្លាយជាព្យុះទីហ្វុងដ៏មានឥទ្ធិពលបំផុតដែលនឹងវាយប្រហារលើទីក្រុងតូក្យូគិតចាប់ពីឆ្នាំ1958ដែលកាលនោះជប៉ុនពិតរងគ្រោះធ្ងន់ធ្ងរណាស់ដោយសារព្យុះទីហ្វុងឈ្មោះ Ida ព្រោះប្រជាជនជប៉ុនចំនួន 1,269 នាក់បានស្លាប់និងបាត់ខ្លួនក្នុងផ្ទះសំបែងជាង 16,000ប៉ុនក្នុងត្រូវបំផ្លាញគូបញ្ជាក់ថាបើតាមអាជ្ញាធរឧតុនិយមជប៉ុនព្យុះទីហ្វុងហាជីប៊ីសត្រូវបានគេរំពឹងថានឹងវាប្រហារតំបន់ភាគខាងលិចនិងភាគខាងកើតនៃប្រទេសជប៉ុនពីថ្ងៃសៅរ៍រហូតដល់ថ្ងៃអាទិត្យចុងសប្តាហ៍នេះជាមួយល្បឿនខ្យល់បក់បោកប្រមាណ225គីឡូម៉ែត្រក្នុងមួយម៉ោងព្រមទាំងអាចបង្កជាគ្រោះទឹកជំនន់និងគ្រោះរអិលបាក់ដីទៀតផងដល់ឡៃប្រជាជនរស់នៅតំបន់ចំពោះមុខព្យុះត្រូវបានបង្ខំឲ្យជម្លៀសខ្លួនទៅរកទីកន្លែងមានសុវត្ថិភាពជាបណ្ដោះអាសន្នផងដែរលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង